គូមិត្តភាពអន្តរជាតិទី7រវាងកម្ពុជាអ៊ូបេគីស្ថានទឹកទី1 round 1 ចាឥឡូវនេះទឹកទី1បានឈានចូលមកដល់ការប្រកួតចាគូមិត្តភាពអន្តរជាតិកម្ពុជាអូបេគីស្ថានតតក្រមចាខាគីមើខាគីមើអាលីឈនធាក់តុបមួយពីកីឡាករយេនីណាព្យាយាមដើរចូលតតកាត់ក្រមមួយពីខាគីមើធាក់តុបមួយពីខាគីមើដើរចូលពីកីឡាករយេនីណាមិនតន់ចេញទេតតកាត់ក្រមមួយពីយេនីណាធាក់តុបមួយពីកីឡាករយេនីណា តែព្យាយាមដើរចូលជាបន្តទៀតក៏មិនទៅណាតត់កាត់បានមួយជើងទៀតពីកីឡាករកម្ពុជាខាគីមើសម្លឹងសម្លាក់មិនទាន់ចេញទេដើរចូលពីកីឡាករអូស្បេគីស្ថានតត់កាត់ក្រោមពីកីឡាករកម្ពុជាក្រុមជើងសេះមួយតត់កាត់បានមួយជើងទៀតតត់កោះក្រោមមួយម៉ាត់កណ្ដាប់ដៃពីអូបេគីស្ថានអត់ទេលោកគ្រូឆៃសុជាតិចាប់បំបែកសិនតបន្តទស្សនការប្រកួតជាបន្តទៀតតត់មួយជើងពីកីឡាករយេនេះណាជាមណាចូលជាបន្តទៀតខាគីមើញាក់មួយញាក់ពីរតត់ជើងក្រោមមួយពីយេនេះណាដាក់ចូលពីកីឡាករបង្គោលខៀវញាក់ទៅញាក់មកក៏មិនទៅណាជិតជង្គង់បន្តិចម៉ាត់កណ្ដាប់ដៃមួយពីកីឡាករយេនេះណាញាក់តត់ក្រោមពីយេនេះណាតត់ក្រោមពីយេនេះណាដាក់ចូលចាក់ជង្គង់មួយពីអូបេគីស្ថានហើយក៏អោបជាប់លោកគ្រូញ៉ាកដាសម្រួលតិចសិន ទស្សនាការប្រកួតជាបន្តជាយមដាចូលម៉ាត់ពូទឹកមួយពីអូស្បេគីស្ថានតត់កាត់ជើងក្រោមពីនីណាបិទជាប់នីណានីណាថយតិចតិចម៉ាត់ដើរចូលដើរចូលគោះអោបចេញពីកីឡាករយេនីណាចាក់ជង្គង់មួយពីយេនីណាជង្គង់អូបេគីស្ថានមង្គលខៀវកាច់បោកចេញបដួលតែម្ដងតបន្តទស្សនាការប្រកួតជាបន្តទៀតព្យាយាមដើរចូលពីកីឡាករអូស្បេគីស្ថានមង្គលខៀវ ចន្លោះឆ្វេងមួយពីកីឡាករបង្គោលខៀវធាក់តុបមួយពីកីឡាករបង្គោលក្រហមកម្ពុជាយេរីណាចាចន្ទោត្រង់មេឃមួយប៉ុន្តែចាប់ជាប់លើកកាច់បោកតែម្ដងតែបន្តទស្សនការប្រកួតជាបន្តទៀតដើរចូលចន្លោះមួយម៉ាត់កណ្ដាប់ដៃទាត់ជើងឆ្វេងមួយទាត់សងវិញពីកីឡាករបង្គោលខៀវដើរចូលជាបន្តទាត់កោះក្រោមដើរចូលបុកបានមួយជង្គង់នេះបន្តទៀត យេនីណានៅតែបន្តដើរចូលញាក់អត់ទៅណាទេធាក់ទប់មួយអោបជាប់ចាក់ជង្គង់មួយជង្គង់ទៅវិញពីយេនីណាកាច់ក្រៀកបោកចេញដួលទាំងពីរនាក់តែម្ដងបន្តទៀតជាយមដើរចូលកាច់ចាក់ជង្គង់មួយពីកីឡាករបង្គោលខៀវអូស្បេគីស្ថានធ្វើបានល្អខ្លាំងមែនទែនថ្ងៃនេះចាស្ដាប់លោកអញ្ញាការាសិនតោះឥឡូវបន្តទស្សនការប្រកួតជាបន្តទៀតជាយមដើរចូលបុកជង្គង់បាត់កែងទីណាចាប់ជាប់កាច់ចេញ អបអបសង្វៀនស្ទាស់ចេញមួយ ទឹកទី2 តោះបន្តទស្សនាការប្រកួតជាបន្តទៀតសម្រាប់ទឹកទី2តត់កាត់មួយជើងពីកីឡាករយេនីណាកោះសងទៅវិញពីអូស្បេគីស្ថានព្យាយាមដើរចូលជាបន្តទៀតតត់មួយជើងពីយេនីណាមួយជើងសងទៅវិញពីអូស្បេគីស្ថានដើរចូលពីខាគីមើខាគីមើតត់បានមួយជើងទៀតមួយជើងពីយេនីណាធ្ងន់ធ្ងន់ខាគីមើនៅតែបន្តដើរចូលបន្តទៅណាកោះក្រោមមួយពីកីឡាករយេនីណាមួយជើងទៀតពីកីឡាករយេនីណា ហើយក៏ញាក់ទៅមករៀងខ្លួនដណ្ដំទៅសងគ្នាកាប់ជើងក្រោមចាក់ជង្គង់មួយពីយេនីណាចាប់អោបជាប់ទៀតកាច់បោកចាលោកអញ្ញាកដាឆៃជាតិចាប់បំបែកសិនតើទស្សនការប្រកួតជាបន្តទៀតជាយមដើរចូលញាក់ទៅមកមកជើងទៀតពីកីឡាករបង្គោលក្រហមបុកជង្គង់មួយពីកីឡាករបង្គោលខៀវអូស្បេគីស្ថានអូចូលពេញតែម្ដងបាច់មិញនេះ តត់បានមួយជើងទៀតតត់ជើងទី2ចាំមិនឃៀគេតវ៉ាថាអត់ពេញផងចាតាក់ទប់មួយបុកជង្គង់មួយអត់ទេចាំបិទជាប់បានពីនេះណាលោកញ៉ាកដាជួយសម្រួលតិចសិនតាមបន្តទស្សនការប្រកួតម៉ាត់ជើងលសូតែផ្លាច់សងមកវិញលឿនលឿនពីអូបេគីសានចាំម៉ាត់មួយម៉ាត់ពីរចូលពេញផ្ទៃមករបស់ឌីណាចាជង្គង់ទៅមកឌីណាជង្គង់បានពីរជង្គង់ដែរតោះទស្សនការប្រកួតជាបន្ត យាមដើរចូលមកជើងពីយេនីណាចាប់ជើងជាប់ដើរចូលទៀតពីអូបេគីសានចាប់អោបកជាប់ចាក់ជង្គង់មួយពីនីណាជង្គង់របស់អូបេគីសានជង្គង់ចូលជាបន្តចាបែកអត់ចង់ចេញតើលើបន្តទស្សនការប្រកួតជាបន្តទៀតជាយាមដើរចូលម៉ាត់កណ្ដាប់ដៃរវងប្រច័នមួយហើយក៏ចាប់ផ្ទាស់កាច់ចាក់ជង្គង់មួយពីនីណាជង្គង់ខាមីកូ តទស្សនាការប្រកួតជាបន្តខាងគេមើលតាចូលខាងគេមើលញាក់ទៅញាក់មកម៉ាត់មួយម៉ាត់ពីរទាំងសងវិញពីយេនេះណាតត់មកជើងពីយេនេះណាទស្សនាការប្រកួតជាបន្តទៀតអត់តន់ទៅណាឌីណាបោះបានមួយទៀតចាប់អប់តកងកជាប់បុកបុកមកជង្គង់អត់ទៅទេជាយមទស្សនាការប្រកួតជាបន្តដើរទៅមកតត់វត្តមកជើងទៀតហើយក៏បុកមួយបុកពីរតត់កោះជើងក្រោមញាក់ទៅមករៀងខ្លួនតត់មកជើងពីយេនីណាមកជើងក្រោមពីខាងគេមើលធាក់ចេញមួយពីយេនីណានីណាថយតិចតិចម៉ាត់មួយពីរចាក់ជង្គង់មួយទៀតខ្ទាស់ចេញបុកជង្គង់ទៀតជាយមដាចូលពីឡាកុំកូគៀវចាប់អោបជាប់បាត់បួងមកកាញ់ទៅអត់ទេកាច់មករុញព្រួលតែម្ដងតើឥឡូវទៅ ភាពអន្តរជាតិទី7រវាងកម្ពុជាអ៊ូបេគីស្ថានទឹកទី3ដែលជាទឹកផ្ដាច់ព្រាត់ Final Round ចាអរគុណច្រើនលើនេះគេតកាត់សេចក្តីបានជិះចុះមកដល់ការប្រកួតរវាងកីឡាករយេនីណាជាមួយនឹងកីឡាករខាកេមើអូបេសគីស្ថានជាមដាចូលពីកីឡាករបង្គោលខៀវសម្រាប់ទឹកទី3ដាក់ទៅទៀតតត់កោះជួក្រោមសាស្រារបស់នីណាញាក់ទៅញាក់មកអត់ទាន់ទៅណាទេធាក់ទប់ចេញមួយពីនីណាញាក់អត់ទាន់ចេញទេជាយមដាចូលកោះជើងក្រោមមួយពីកីឡាករបង្គោលខៀវចាក់ជង្គង់មួយទៀតពីខៀវជង្គង់របស់នីណាលោកញាក្រាចាស់សម្រួលបំបែកតិចសិនទស្សនាការប្រកួតជាបន្តជាយមដើរចូលរៀងខ្លួនចាលេងហ៊ានចូលហើយចាប់ក្បាច់គ្នាបានដើរចូលបុកបានមួយជង្គង់អោបដៃចាក់ជង្គង់មួយទៀតជង្គង់ទៅមកមួយទៀតកាត់ចេញពីឌីណាចាប់អោបជាប់រុញបបទៅដល់សង្វៀនចាអ្នកឲ្យទឹកបង្គោលខៀវហាក់បីដូចជាមានចាសង្ឃឹមច្រើនតាទស្សនាការប្រកួតជាបន្តចាក់ជង្គង់ចេញពីឌីណាចាប់កាច់កន្លែងនេះបោកអត់ទៅទេចាមិនស្មានលបុកកតោ កស ចាមិនទេចាមុង ប្រកួតបន្តទៀត ក្បាលឈប់ក្រោមទៅវិញតាតាទស្សនាការប្រកួតជាបន្តទៀតម៉ាត់ក្តាប់ដៃមួយចូលមុខរបស់ឌីណាចាក់ជង្គង់មួយពីកីឡាករខាគីមើអានីសុនតាព្យាយាមដាក់ចូលជាបន្តទៀតម៉ាត់ក្តាប់ដៃរវងព្រះច័ន្ទចាក់ជង្គង់មួយទៀតចាក់ជង្គង់ទៅមកជង្គង់ទៅមកបបល់តកំសងរៀងខ្លួនតែតែមិនទៅណាចាំមើលនាទីតិចសិនចាពេលនាទីចុងក្រោយនៅក្នុងការប្រកួតទឹកកាត់សេចក្តីបោះកណ្ដាប់ដៃមួយពីកីឡាករបង្គោលខៀវខ្ទាស់ចាក់ជង្គង់ជង្គង់ទៅមកជង្គង់ខ្ទាស់ចេញពីកីឡាករបង្គោលខៀវអត់ចេញពីយេនឌីណាតើលេងនេះដាក់ចូលជាបន្តទៀតពីកីឡាករបង្គោលខៀវមិនទៅណាទេញាក់ទៅមករៀងខ្លួនបុកបានមួយពីកីឡាករបង្គោលខៀវចាក់ជង្គង់មួយជង្គង់សងវិញពីនេះណាជង្គង់ពីនេះណាកាត់ចេញពីនេះណាចាក់ជង្គង់ពីខាងនេះមើលតើលោកញ៉ាកណាសម្រួមបែកតិចសិនតើទស្សនាការប្រកួតជាបន្តតើចូលជាបន្តទៀតខាងនេះមើលញាក់ទៅញាក់មកចាញាក់រៀងខ្លួន ចាចាក់ជង្គង់មួយជង្គង់ពីរជង្គង់បីតាមបន្តទស្សនាការប្រកួតជាបន្តទៀតវិនាទីចុងក្រោយក្នុងការប្រកួតទឹក3តាខារីមើលចាប់ផ្ដើមឌឺទៅកាន់ញ៉េនីណាធាក់ទប់ចេញមួយតត់បានមួយជើងទៀតជាយឹមដាចូលអត់ទាន់ទៅណាលោតចេញដាចូលទៅវិញតត់បានមួយជើងទៀតចាប់ជើងជាប់អើចាអស់តោះ ចាឥឡូវនេះទឹកទី3ត្រូវបានបញ្ចប់ បាទយុទ្ធសានាសម្រាប់ការប្រកួត បាទទឹក3បំបាញ់មិញរូបភាពយឺតៗនេះមួយដៃជង្គង់អូយបាទ ស្មើគ្នា